សេចក្តីប្រកាសព័ត៌មានមន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តប៉ៃលិនសូមជម្រាបជូនដំណឹងដល់ប្រជាពលរដ្ឋទាំងអស់ដែលមានបញ្ហាភ្នែកឲ្យបានជ្រាបថាក្រុមគ្រូពេទ្យភ្នែកនៃមន្ទីរពេទ្យបង្អែកខេត្តប៉ៃលិនសហការជាមួយក្រុមគ្រូពេទ្យភ្នែក អបឋមដោយមូលនិធិថែទាំភ្នែកIcare Foundation និងចុះធ្វើការពិនិត្យព្យាបាលព្រមទាំងវះកាត់ជំងឺភ្នែកជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃអាស្រ័យហេតុនេះសូមប្រជាពលរដ្ឋដែលមានបញ្ហាភ្នែកទាំងអស់ពិសេសអ្នកដែលមានជំងឺបាយភ្នែកនិងជំងឺកន្ទុយថ្លែនសូមមកធ្វើការពិគ្រោះនឹងព្យាបាលឲ្យបានគ្រប់គ្រប់គ្នាទីកន្លែងវះកាត់ភ្នែកនៅមន្ទីរពេទ្យបង្អែកខេត្តប៉ៃលិន ចាប់ពីថ្ងៃទី5ដល់ថ្ងៃទី9ខែធ្នូឆ្នាំ2022សំកល់ការពិនិត្យព្យាបាលនិងបោះភ្នែកវះកាត់ភ្នែកដោយមិនយកលុយទូរស័ព្ទទំនាក់ទំនង0977 22 345សូមអរគុណ